អូខេរដូវកាលយកតូចដេញយកធំម្ដងទៀតឯណាបងប្អូនណាចាប៉ុន្តែចង់ប្រាប់ថាឥឡូវយកតូចដេញយកធំហ្នឹងក៏ទប់លែងឈ្នះដែរចាមានតែប្រភេទម៉ាស៊ីនជាក់ច្បាស់ទេទើបអាចទប់ទល់ជាមួយនឹងការសៀតក្តៅខ្លាំងយ៉ាងនេះបានចាចង់ប្រាប់ថាឥឡូវហ្នឹងគឺក្តៅខ្លាំងមែនតើណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ត្រូវការនៅប្រភេទម៉ាស៊ីនជាក់ច្បាស់ដែលកម្រិតសីតុណ្ហភាពរបស់វារហូតដល់ត្រជាក់រហូតដល់16អង្សាសេវាដូចនឹងប្រភេទចាំចាំងជាងដែរតែប្រភេទចាំចាំងគឺ16អង្សាអញ្ចឹងណាចាគ្រាន់នេះគឺធ្វើលក្ខណៈច្បាស់មានជើងរួញ4ងាយស្រួលក្នុងការច្បាស់ទីតាំងចាហើយវាមានគ្រឿង accessory មកស្រាប់តែម្ដងដូចក្នុងវីដេអូហ្នឹងអញ្ចឹងពងបញ្ចេញខ្យល់ក្តៅតេឡេកាតាឡុកក្នុងការប្រើប្រាស់ហើយនឹងទយោបញ្ចេញបរិហូទឹកណាចាអញ្ចឹងប្រភេទឲ្យស្ទះដាក់ប្រួយអីគឺមានមក complete តែម្ដងចាសសម្រាប់ម៉ូដែលខ្ញុំបង្ហាញជូនបងប្អូនហ្នឹងគឺជាប្រភេទម៉ាសិនរបស់ជប៉ុនចាយើងមានទំហំcapacity របស់វាគឺយើងមានខ្នាតក្លាសេម៉ាសេហើយនិងម៉ាសេកាឡាជូនបងប្អូនក្នុងការជ្រើសរើសណាសម្រាប់អ្នកដែលគាត់ត្រូវការត្រជាក់ខ្លាំងត្រជាក់តិចត្រជាក់មុំអីគឺជ្រើសរើសទៅតាមនឹងបានប្រភេទម៉ាសិនជាក់ច្បាស់របស់យើងគឺបងប្អូនងាយស្រួលក្នុងការដោះលាងស្អាតដល់ខ្លួនឯងអត់ចាំបាច់ជាងទេចាតែក្នុងករណីដែលថាយើងលេងកញ្ឆែងកញ្ឆែងអញ្ចឹងដោះក្នុងតាមរយៈវីដេអូហ្នឹងចាយើងអាចដោះកញ្ឆែងខាងលើក៏បានខាងក្រោមក៏បានកន្លែងហ្នឹងគឺជាកន្លែងដែលយើងអាចដោះលាងស្អាតបានណាចាចាសម្រាប់ផ្នែកខាងក្រោមដែលខ្ញុំចង្អល់ហ្នឹងគឺជាកន្លែងលំហូរទឹកណាយើងអាចដាក់ទយោលំហូរទឹកទៅដើម្បីវាចេញមកក្រៅក្នុងករណីពេលខ្លះគឺវាហូតខ្លួនឯងតែម្ដងព្រោះខាងក្រោមហ្នឹងវាមានកំប៉ុងស្តុកនៅខាងក្នុងណាបន្តមកទៀតគឺយើងបង្ហាញវីដេអូតាក់ទងជាមួយនឹងការតជាមួយនឹងអំពងចាប់ជាប់មួយអំពងទយោបញ្ចេញខ្យល់ក្តៅទៅខាងក្រោយណាក្នុងករណីដែលបងប្អូនដាក់ក្នុងបន្ទប់ចាក្នុងបន្ទប់ដែលមានទ្វាររូតឬក៏ចាលក្ខណៈទ្វាររីដូអីដែលយើងអាចរូតបើកឆ្វេងបើកស្ដាំឬក៏លើក្រុមបានគឺយើងបញ្ចេញខ្យល់ក្តៅទៅតាមរយៈនឹងចាតែបើសិនក្នុងករណីបងប្អូនដាក់វានៅច្រានបាយបន្ទប់ទូស្ញៀវអីចាយើងចាំបាច់ភ្ជាប់ជាមួយនឹងពងបញ្ចេញខ្យល់ក្តៅក៏បានដែរក្នុងករណីដែលយើងដាក់វាចាតែក្នុងករណីដែលយើងដាក់កន្លែងទីបិទជិតយើងត្រូវតែមានប្អួយទ្វារដើម្បីយើងបញ្ចេញខ្យល់ក្តៅទៅខាងក្រៅហើយនេះគឺរបៀបក្នុងការតឡើងណាបងណាតាម step មួយមួយហ្មងបងប្អូនអាចយកទៅតឡើងដោយខ្លួនឯងអាចចាំបាច់ជើងទៅតឡើងឯងប្រពោះប្រភេទនេះគឺជាប្រភេទលក្ខណៈចល័តងាយស្រួលក្នុងការប្រើប្រាស់បងប្អូនប្រើ touch screen ក៏បានចាចង់ប្រើ tele ក៏បានហើយបច្ចេកហាប់ជាក់ទៀតណាគឺជាប្រភេទម៉ាស៊ីនជាក់ចល័តតែម្ដងជាប្រភេទម៉ាស៊ីនជាក់មិនមែនទៅហាលទឹកទេគឺត្រជាក់ខ្លាំងរហូតដល់16អង្សាសម្រាប់ខ្យល់របស់វាគឺយើងអាចបញ្ជារឿងឆ្វេងរីស្ដាំបានណាបងណាតាមរយៈទៅលើក៏បានtouch screen នៅលើម៉ាស៊ីនក៏បានហើយសម្រាប់ទម្ងន់ម៉ាស៊ីនគឺក្នុងមួយគ្រឿងគឺ24គីឡូសម្រាប់កម្ពស់របស់វាគឺ7តឹកហើយមុខកាត់គឺ3តឹក3ហ៊ុនជម្រៅទៅក្រោយ3តឹក3ហ៊ុនដូចគ្នាណាបច្ចេកជូនបងប្អូនម៉ាសេក្លាសេក្លាសេម៉ាសេម៉ាសេក្លាគឺទំហំខ្នាតឯប៉ុនគ្នាអ្វីដែលវាខុសគឺខុសកម្រិតត្រជាក់ compressor នៅខាងក្នុងទូចធំតាម spec របស់វាមួយមួយអញ្ចឹងណាបងប្អូន